Fan របស់ឡាន model Porsche ក្នុងវីដេអូនេះ admin នឹងយកឡានមួយ model ដែលទើបតែនឹងចូល stock ថ្មីជាប្រភេទ model Porsche យកមក review ជូនអ្នកទាំងគ្នាទស្សនាដោយសារអ្នកទាំងគ្នាធ្លាប់តែឃើញ admin review ឡាន model Porsche 911 GT3 Porsche 911 GT3 RS ឬក៏ Porsche ឡាន model ផ្សេងៗសម្រាប់ក្នុងវីដេអូនេះឡាន model ពិសេសហើយស្អាតខ្លាំងដោយតែបានឃើញនៅក្នុងវីដេអូនេះអញ្ចឹងទាំងអស់គ្នានេះគឺជាឡាន model Porsche Cayman GT4 RS ដែលមានទំហំ164ប្រវែង8សង់ទីម៉ែត្រការ design របស់គេស្អាតខ្លាំងមែនទែនដូចអ្នកទាំងគ្នាបានឃើញអញ្ចឹង បាទជាស្រ័យអ្នកនរគ្នាដោយសារនៅម្ដុំនេះគឺមានគាត់ចិញ្ចឹមសត្វដល់ពេលអញ្ចឹងទៅរៀងលឺសលេងបន្តិចអ្នកនរគ្នាប៉ុន្តែសត្វគួរឲ្យស្រឡាញ់អ្នកនរគ្នា តោះឥឡូវនេះអ្នកទាំងគ្នាមកមើលអំពី detail របស់ឡានយើងវិញម្ដងដោយអ្នកទាំងគ្នាបានដឹងអញ្ចឹងគេថាស្អាតខ្លាំងតែម្ដងអ្នកទាំងគ្នាមើលនៅក្នុងវីដេអូស្អាតប៉ុណ្ណឹងចុះទម្រាំអ្នកទាំងគ្នាមកមើលនៅក្រៅទៀតផ្លេចជម្រាបប្រាប់អ្នកទាំងគ្នាថាឡានមួយ model នេះមាន limited edition មួយនៅក្នុងចំណោម1200គ្រឿងនេះគឺជាលេខរៀងទី1បើសិនជាអ្នកទាំងគ្នាមានចំណាប់អារម្មណ៍អាចទំនាក់ទំនងមកបានណា Page High Brand from Factory សំខាន់ទើបតែចូល stock ថ្មីទៀតអរគុណអ្នកទាំងគ្នាសម្រាប់ការទស្សនានៅក្នុងវីដេអូ។